បង្គំគ្រូខ្ញុំទាំងអស់បានជួយបណ្ដុះបណ្ដាលបង្រៀនតាំងពីកុមារនៅសាលារៀនប្រដៅប្រត្រៀនទូមានចំណេះគុណគ្រូមួយថ្ងៃមានន័យរហូតគ្រូបង្រៀនសូត្រចង់ឲ្យសិស្សចេះអវត្តកាច់ស្លូតមិនដែលប្រហែងសាលាដូចផ្ទះប្រដៅណែនាំលោកគ្រូអ្នកគ្រូតស៊ូចម្លងចំណេះវិជ្ជាមុនឲ្យសិស្សមានចំណេះជាដើមទុនសុងចិនលះអងក្តីសុខយើងមានថ្ងៃនេះចំណេះពីគ្រូលះបង់តស៊ូឲ្យសឹងគ្មានទុកជានាងមានគុណដូចម្ដាយឪពុកពិតមិនស្រយុតតបគុណគ្រូយើងសិស្សមានចំណេះជាដើមទុនសុងចិនលះបងក្តីសុខយើងមានថ្ងៃនេះចំណេះពីគ្រូលះបងតស៊ូឲ្យសិស្សគ្មានទុកជានាងមានគុណដូចម្ដាយឪពុកពិតមិនស្រយុតតបគុណគ្រូ